បាទសូមសួស្តីបាទអញ្ញាតសួស្តីជំរាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវយើងជួបគ្នាទៀតហើយជាមួយនឹងអត្ថបទបាទថ្មីមួយបាទតេតិនទៅនឹងបាទទម្លាប់បញ្ឈប់ទម្លាប់ទាំង7នេះបាទអ្នកនឹងក្លាយជាសហគ្រិនមហាសេដ្ឋីបាទជាទម្លាប់មួយខ្លះដែលយើងបញ្ឈប់ទៅអូខេកុំឲ្យខាត់ពេលយូរបាទតាមដានជាមួយខ្ញុំបាទតើលោកអ្នកកំពុងតែស្វែងរកវិធីសាស្ត្រដើម្បីធ្វើឲ្យខ្លួនឯងក្លាយជាសហគ្រិនមហាសេដ្ឋីមែនទេគ្រាន់តែលោកអ្នកអនុវត្តនៅទម្លាប់បាទខាងក្រោមនេះបាទអ្នកនឹងក្លាយជាមហាសេដ្ឋីដោយពួកគេជាមិនខានខាងក្រោមនេះជាមូលហេតុដែលសហគ្រិនល្បីៗជាច្រើនបាទជោគជ័យលើមុខជំនួញរបស់ខ្លួនបាទជាដឹងហើយលោក Bill Mark Zuckerberg បាទស្ថាបនិករបស់ Facebook ណាបាទបាទទី1គឺមិនត្រូវចំណាយពេលច្រើនពេកបាទមើលទូរទស្សន៍លើទូទោះណាបាទមហាសេដ្ឋីមិនចំណាយពេលវេលារបស់ពួកគេក្នុងការមើលទូទោះច្រើនពេកនោះទេផ្ទុយទៅវិញពួកគេតែងតែចំណាយពេលរបស់ពួកគេទៅលើការអានសៀវភៅដូចជា Elon Musk បាទលោក Warren Buffett និងជាសហគ្រិនដ៏ល្បីល្បាញបាទជាច្រើនបាទត្រូវបានគេដឹងថាចំណាយពេលច្រើនក្នុងមួយថ្ងៃលើការអានសៀវភៅបាទអញ្ចឹងអានសៀវភៅមានប្រយោជន៍ណាបាទបាទទី2គឺមិនត្រូវបដាច់ខ្លួនឯងចេញពីសង្គមមហាសេដ្ឋីប្រៀបដូចជាមេអំបៅបាទតែងតែជួបជុំគ្នានិងជជែកគ្នាបាទជាមួយមនុស្សថ្មីថ្មីពួកគេបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងក្នុងការពង្រីកបណ្ដាញរបស់គេព្រោះពួកគេយល់ថាទំនាក់ទំនងគឺជាគន្លឹះដ៏សំខាន់នៃភាពជោគជ័យបាទ relationship បាទបាទទី3បាទពួកគេមិនប៉ាន់ស្មានជាលើកទី2សហគ្រិនដែលទទួលបានភាពជោគជ័យនឹងដោះស្រាយបញ្ហាជាមួយនឹងភាពជឿជាក់បាទយ៉ាងខ្លាំងរបស់ពួកគេហើយក៏មិនបានបាទគិតច្រើនបាទលើជំរឿសរបស់ពួកគេដែរពួកគេមិនគិតពីផលវិបាកទាំងនោះទេហើយមានភាពប្រកបថានឹងធ្វើវាឡើងទោះបីជាយ៉ាងណាក៏ដោយបាទពួកគេមិនវិភាគច្រើននៅលើចំណុចនៃការធ្វើបាទមិនកើតនោះទេបន្ទាប់ពីពិចារណាបាទដោយប្រុងប្រយ័ត្នលើជំរើសរបស់ពួកគេពួកគេជ្រើសរើសបាទយកផ្លូវធ្វើសកម្មភាពហើយក៏មិនមើលទៅខាងក្រៅវិញដែរបាទចំណុចទី4បាទពួកគេមិនដែលចុះចាញ់ទេមហាសេដ្ឋីមិនដែលលើកទង់សបាទនៅសញ្ញាដំបូងនៃបញ្ហាទាំងនោះទេពួកគេតស៊ូក្នុងគ្រាមានឧបសគ្គនិងបរាជ័យសហគ្រិនជាច្រើនប្រឈមនឹងការរិះគន់ពីមិត្តភ័ក្តិនិងក្រុមគ្រួសារតែមិនព្រមបោះបង់ចោលព្រោះអ្នកឈ្នះពិតប្រាកដមិនថយក្រោយឡើយបាទចំណុចទី5បាទពួកគេមិនដែលបាទខកខានលើការហាត់ប្រាណសហគ្រិនជាច្រើនយល់ថាលំហាត់ប្រាណពេលព្រឹកបាទទៀងទាត់អាចជាអត្ថប្រយោជន៍យ៉ាងខ្លាំងទៅលើការផ្ដោតអារម្មណ៍ប្រចាំថ្ងៃបាទផលិតភាពបាទការងារនឹងផ្ដល់បាទសុភមង្គលដល់ពួកគេបាទចំណុចទី6បាទពួកគេមិនសម្រាកនោះទេមហាសេដ្ឋីដែលទទួលបានជោគជ័យច្រើនគឺតែងតែស្វែងរកបាទអ្វីមួយថ្មីដើម្បីទទួលបាននៅការចាប់ផ្ដើមបាទនៅថ្ងៃខាងមុខដ៏ជោគជ័យពួកគេកម្រនឹងសម្រាកហើយក៏មិនដែលយឺតក្នុងការងារដែរបាទចំណុចទី7បាទពួកគេមិនដែលធន់ទ្រាំនឹងការងារបុគ្គលដែលទទួលបានបាទភាពជោគជ័យបំផុតបាទមិនដែលបាទធន់ទ្រាំបាទ
និងការធ្វើប្រហែសទេពីព្រោះពួកគេតែងតែឆ្លៀតឱកាសបារៀនសូត្រនិងដកបទពិសោធន៍នៅជំនាញខ្លួនពួកគេពួកគេនឹងជួបជាមួយនឹងមនុស្សខាងក្រៅបើអានសៀវភៅនិងពង្រីកបទពិសោធន៍នៃជំនាញនិងចំណេះដឹងរបស់ពួកគេថែមទៀតបាទអញ្ចឹងមានតែប៉ុណ្្នឹងទេតទៅទៅនឹងបាទទម្លាប់6យ៉ាងដើម្បីคลายខ្លួនជាបុគ្គលតោះឆ្នើមហើយនឹងសហគ្រិនវ័យក្មេងណាបាទអូខេមានតែប៉ុណ្្នឹងទេតទៅទៅនឹងអត្ថបទមួយនេះបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នាបាទអធិស្ឋានរាល់កំហុសឆ្គងទាំងអស់ដែលខ្ញុំបាននឹងបានអានទៅបាទលឹះលួសឬក៏អានរដារដប់យ៉ាងម៉េចបាទសូមអធិស្ឋានផងបាទអូខេអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយបាយបាយ